សត្វណក់ចំនួន10ក្បាលដែលម្ចាស់បង្ខំឲ្យពំកន្ត្រកសំទៀនត្រូវបានរំដោះក្នុងរយៈពេល3ថ្ងៃនៃព្រះពិធីបុណ្យអំទូកបណ្ដែតប្រទីបនិងអអំបុកសំពះព្រះខែពីថ្ងៃទី14ដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2024ក្រៅពីការពង្រឹងផ្នែកសន្តិសុខបានល្អប្រសើរហើយនោះក៏មានព័ត៌មានមួយគួរឲ្យចាប់អារម្មណ៍ហើយក៏ប្លែកចិត្តផងដែរនោះគឺការជួយសង្គ្រោះសត្វណក់ដែលសមត្ថកិច្ចបានឲ្យដឹងថាបានរំដោះសត្វណក់ចំនួន4បាល់ដែលម្ចាស់ចាប់បង្ខំឲ្យអង្គុយសំទៀនដោយនៅមាត់របស់វាតម្រូវឲ្យពំស្បោងមួយសម្រាប់ដាក់លុយការប្រើសំណក់ឲ្យអង្គុយទាំងថ្ងៃទាំងយប់ដើម្បីសំទៀនបែបនេះជាការធ្វើទរណកម្មលើសត្វគួរឲ្យអាណិតផងដែរដែលមានសត្វសំណក់ខ្លះដួលដេកគួរឲ្យសង្វេគមិនមានប្រភពព័ត៌មានច្បាស់ការណាឲ្យដឹងជំវិញព័ត៌មានរំដោះសត្វសំណក់នេះទេតែប្រភពព័ត៌មានពីTelegram បានឲ្យដឹងថាសមត្ថកិច្ចសង្គ្រោះសត្វសណក់ទាំងអស់នេះហើយមានចំនួន10ក្បាលទាំងមេទាំងកូនគឺសណក់ធំធំចំនួន10ក្បាលអង្គុយសុំទាននិងកូនកូនរបស់វា6ក្បាលទៀតដែលនៅឯផ្ទះតាមគណនី Telegram នេះបានឲ្យដឹងទៀតថាដោយមានការជួយជ្រោមជ្រែងពីសំណាក់កងកម្លាំងនិងបងហ៊ីរតនាព្រមទាំងប្អូនក្នុងក្រុមបាននាំម្ចាស់សណក់ទៅធ្វើកិច្ចសន្យានឹងបានអរគុណលោកដែលបានទិញសត្វសណក់ទាំងនេះក្នុងតម្លៃ300ដុល្លារដើម្បីបញ្ចប់សកម្មភាពនេះតាមពិតទៅសកម្មភាពគាំពៀសត្វសណក់និងឆ្មាបានអង្គការមួយបានចាប់ផ្ដើមធ្វើសកម្មភាពតាំងពីឆ្នាំ2012មកដោយមានស្ថាបនិកនៃអង្គការជួយសង្គ្រោះសត្វចិញ្ចឹមគ្មានទីពឹងនិងពិការភាពដំបូងឡើយជាគ្រូបង្រៀនជនជាតិអង់គ្លេសម្នាក់ដែលមានចិត្តស្រឡាញ់នឹងអាណិតសត្វសណក់និងឆ្មាដែលរងគ្រោះគ្មានទីជម្រកដោយព្យាយាមប្រមូលយកសត្វអនាថាទាំងនោះមកព្យាបាលថែទាំឡើងវិញក្រោយមកដោយសារចំនួនសត្វដែលប្រមូលបានមកពីតាមទីសាធារណៈចេះតែកើនឡើងធ្វើឲ្យការថែទាំហាក់មានបន្ទុកសម្រាប់គាត់ធ្ងន់ទៅព្រោះត្រូវចំណាយថ្លៃព្យាបាលសត្វដែលមានបញ្ហានៅ clinic ខាងក្រៅដោយមើលឃើញពីបញ្ហាបែបនេះគាត់ចាប់ផ្ដើមបង្កើតអង្គការមួយនេះឡើងក្នុងគោលបំណងស្វែងរកនិងជួយសង្គ្រោះសត្វសណក់និងឆ្មាអនាថានៅកម្ពុជាដោយឃើញពីសកម្មភាពគាំពៀនេះទទួលបានជោគជ័យច្រើនត្រូវបានទទួលស្គាល់ថាជាអង្គការគាំពៀសត្វអនាថាស្របច្បាប់មួយនៅកម្ពុជាជាមួយនឹងរឿងរ៉ាវសណក់សុំទាននេះមហាជនបានចោទសួរថាតើមនុស្សចិញ្ចឹមសត្វដើម្បីឲ្យសត្វរកលុយមកចិញ្ចឹមខ្លួនវិញឬបែបណានេះជាគំនិតថោកទាបខ្លាំងណាស់ឲ្យសត្វសណក់រកលុយចិញ្ចឹមក្នុងរូបភាពឲ្យសត្វសុំទានជំនួសខ្លួននៅប្រទេសគេការចិញ្ចឹមសត្វសណក់ដោយក្តីស្រឡាញ់ដោយបង្កាត់ឲ្យចេះជួយម្ចាស់ដែលពីការភ្នែកមើលផ្លូវមិនឃើញឬចេះការពារម្ចាស់ឬជួយសង្គ្រោះម្ចាស់ពីគ្រោះថ្នាក់ឡាក់ឡឹងឡាក់ផ្ទុយទៅវិញអ្នកចិញ្ចឹមសណក់របស់យើងបែរជាចិញ្ចឹមបែបធ្វើទរណកម្មបង្ខំឲ្យអង្គុយសុំទានចិញ្ចឹមខ្លួនជាម្ចាស់ទៅវិញសម្រាប់សណក់សុំទានបើម្ចាស់ជាជនពិការខ្វិនឬក៏ពិការភ្នែកវាសំទំនងបន្តិចតែកន្លងមកគេឃើញអ្នកមិនមានពិការរោគភាពបណ្ដាសណក់ឲ្យពំកន្ត្រកដាក់លុយដើរសុំទានតើបញ្ហានេះមហាជនយល់យ៉ាងណាFafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ